អើសួស្តីពុកម៉ែបងប្អូនអតិថិជនឃ្លាំងប៊ុនសុងជាទីគោរពបាត់ថ្ងៃនេះកាត់ចូលមកថ្មីមកគ្រឿងទីដែរពុកម៉ែបងណាប្រភេទលុយ CLX 507បាទឆ្នាំ2013ឡាន15 A Sport ក្នុងការ៉ុតអបសិនារ៉ាប់ពូលពេញតែម្ដងពុកម៉ែបងណាឡាននិយាយពីឡានដូចថ្មីថ្មីខ្លាំងតែម្ដងពុកម៉ែបងណាទើបតែបាន70,000គីឡូឯងពុកម៉ែបងប្អូនបាទលេខស្អាតលេខថ្មីលេខខ្ពស់បើនិយាយពីគុណភាពឡានវិញខ្ពស់ជាងនឹងទៀតពុកម៉ែបងប្អូនបាទធានាជូនអត់បុកអត់ក្លាប់អកតអបដោពណ៌ទឹកឆ្នាំទួនៅស៊ីនអូរីជីណលតែម្ដងពុកម៉ែបងប្អូនបាទអញ្ចឹងពុកម៉ែបងប្អូនដែលចាប់អារម្មណ៍បាទចូលមកបាទមើលតើសាច់ចង្គៀងទៅបាទខ្ចីតែម្ដងពុកម៉ែបងណាធានាជូនអត់បុកអត់ក្លាប់អកតអបដោពណ៌ទឹកឆ្នាំនៅស៊ីនអូរីជីណលមកជុំបាទធានាម៉ាស៊ីនប្រអប់លេខជូន3ខែទៀតពុកម៉ែបងប្អូនណានិងព្រីសេវាជួសជុលចំនួន3ខែទៀតពុកម៉ែបងប្អូនបាទឲ្យតើមានបញ្ហាអីចូលមកពុកម៉ែបងប្អូនណាធានាថាគុណភាពឡាននៅខ្ពស់បាទមិនងាយខូចទេបាទបានឃ្លាំងហេនធានានោះពុកម៉ែបងប្អូនណាបាទមើលតែសាច់ចង្គៀងបាទអបសិនអារ៉ាប់នេះគឺអបសិនពេញហើយថ្មីទេពុកម៉ែបងប្អូនណាមើលតែ logo ហ្នឹងកញ្ចក់នឹងខ្ចីតែម្ដងកាមេរ៉ា360មកជុំពុកម៉ែបងប្អូនណាបាទហើយឡាន15 A Sport ហ្នឹងស្អាតកាចតែម្ដងពុកម៉ែបងប្អូនបាទកង់អីដន្លុកវង20ថ្មីថ្មីខ្លាំងតែម្ដងពុកម៉ែបងប្អូនណាពណ៌ខ្មៅបាទខ្មៅស្លាប់ក្អែកថ្មីខ្លាំងអត់មានស្កេតកូតក៏ពិតក្លឹកឡាយឡាយណាស់ទេឡានម្ចាស់ដើមទិញថ្មីកោះកេះពុកម៉ែបងប្អូនណាឡានម្ចាស់ដើមទិញថ្មីកោះកេះបាទពុកម៉ែបងប្អូនចាប់អារម្មណ៍ជួយមកមើលដល់ឃ្លាំងបានធានាជូនទាំងតម្លៃនិងគុណភាពធានាទាំងលក់ចេញធានាទាំងទិញចូលពុកម៉ែបងប្អូនណាយកមកទាំងថ្ងៃក៏កាត់ចូលយកមកទាំងយប់ក៏កាត់ចូលដែរពុកម៉ែបងប្អូនណាចង់ដោះដូរក៏បានចង់លក់ដាច់មកវិញក៏បានដែរពុកម៉ែបងប្អូនបាទធានាថាឲ្យតឡានស្អាតឡានថ្មីគុណភាពខ្ពស់ខ្ពស់ដឹងអាឡានធូរជាងគេពុកម៉ែបងប្អូនណាបាទអត់ប្រៀបជាមួយនឹងឡានស្ទើទេពុកម៉ែបងប្អូនបាទឡានស្ទើយើងអត់និយាយទេឡានស្អាតឡានថ្មីដូចគ្នាដឹងតែធូរជាងគេតែម្ដងពុកម៉ែបងប្អូនហើយពិសេសគឺក្នុងការ៉ុតពុកម៉ែបងប្អូនណាបាទក្នុងការ៉ុតហើយនេះមើលសាច់ជាប់សាច់យ៉ាងខ្មៅនេះអត់មានស្កេតឈូទេពុកម៉ែបងប្អូនបាទហ្វមកាយនៅថ្មីនៅចាំងតែម្ដងពុកម៉ែបងប្អូនបាទនៅអេក្រង់គេផងពុកម៉ែបងប្អូនណាខ្ចីញាញ់តែម្ដងបាទអីក្ដៅអីត្រជាក់អីហ្នឹងបាទនៅដំណើរការល្អទាំងអស់តែម្ដងទូតកោបូមទុនបូមលឹងក្របបែកអីហ្នឹងនៅដំណើរការអស់ហើយសំបីតាពុកអត់មានតាន់ដេមកខ្លាប់ទេពុកម៉ែបងប្អូនណាសំបីតាពុកអត់មានតាន់ដេមកខ្លាប់ទេថងស៊ីនអីក៏នៅដែរពុកម៉ែបងប្អូនបាទពុកម៉ែបងប្អូនមកមើលមកគ្រឿងនេះឲ្យអត់ខកចិត្តទេពុកម៉ែបងប្អូនណាមកគ្រឿងនេះមកមើលឲ្យអត់ខុសចិត្តទេពុកម៉ែបងប្អូនឲ្យតាចេះមើលឡានឲ្យតាចង់បានឡានស្អាតបាទចូលមកបាទ DVD ក្រោយនេះក៏នៅខ្ចីខ្ចីដែរពុកម៉ែបងប្អូនណាបាទខ្ចីខ្ចីញាញ់តែម្ដងឡានមកគ្រឿងមកគ្រឿងយើងកាត់មកសឹកតលំដាប់មេមេឡានដែលនៅគុណភាពពោះពោះអញ្ចឹងពុកម៉ែបងប្អូនដែលអត់ចេះមើលឡានសោះមិនដឹងទៅទិញឡានណាខ្លាច់ស្ទើខ្លាច់មិនស្អាតខ្លាញ់បុកប៉ះអីហ្នឹងបាទជួយមកបាទឃ្លាំងប៊ុនសុងលក់រត់ខ្ញុំធានាថាតម្លៃធូរហើយគុណភាពខ្ពស់ហើយពុកម៉ែបងប្អូនអត់ចេះមើលឡានណាក៏ទិញបានឡានស្អាតដែរពុកម៉ែបងប្អូនបាទអញ្ចឹងពុកម៉ែបងប្អូនមិនបាច់បារម្ភទេពុកម៉ែបងណាមកដល់ឃ្លាំងប៊ុនសុងលក់រត់ខ្ញុំមកមិនមែនលក់មកគ្រឿងពីរគ្រឿងទេពុកម៉ែបងណាបាទរាប់សិបគ្រឿងពុកម៉ែបងប្អូនបាទប្រភេទឡង់ប្រភេទលុយស៊ីឲ្យតាឡានស្លាក់លេខឲ្យតាឡានស្អាតឲ្យតាឡានថ្មីគឺមានហើយបាទនៅនឹងឃ្លាំងប៊ុនសុងលក់រត់ខ្ញុំតែម្ដងពុកម៉ែបងប្អូនបាទសិតអីនៅដំណើរការបាទមើលតែសាច់ពងការគេនៅចាំងតែម្ដងពុកម៉ែបងណាបាទជុតគូតក្រោយអូតូបាទទឹកបាញ់ជាងក្តោបកញ្ចក់ស្រីកញ្ចក់បាទម៉ាអែមនេះបាទកដាស់ដូរពេញផ្សិនបាទការក៏ដូរ40000 74000ឥឡូវ77000ត84000មិនត្រូវដូរពេញផ្សិនទៀតពុកម៉ែបងបាទអែមមកគ្រឿងនេះពុកម៉ែបងប្អូនដឹងចំណេញលុយហើយពុកម៉ែបងបាទឡានស្អាតឡានថ្មីគុណភាពខ្ពស់បាទតម្លៃធូរសមរម្យតរោណា
មកឃ្លាំងប៊ុនសុងលក់រថយន្តខ្ញុំមកពុកម៉ែបងបាទនឹងទទួលបានរថយន្តស្អាតស្អាតរថយន្តថ្មីថ្មីដែលមានគុណភាពខ្ពស់តែម្ដងបាទស្ដាប់តាសលេងម៉ាស៊ីនបាទមើលទៅបាទនៅខ្ចីញាញ់តែម្ដងមើលគម្របម៉ាស៊ីនបាទមើលខ្ចៅខ្ចងបាទសាច់ម៉ាស៊ីនគឺនៅ color sin អត់មានម៉ាសាអត់មានដូរខ្ចៅទេពុកម៉ែបងណាអត់មានម៉ាសាឬដូរខ្ចៅអីទេពុកម៉ែបងបាទអញ្ចឹងពុកម៉ែបងប្អូនអស់កង្វល់ខ្លាចទិញប៉ះឡានមិនស្អាតឡានដែលគុណភាពស្ទើស្ទើនឹងបាទតម្លៃធូរពេកហ្នឹងបាទពុកម៉ែបងប្អូនតែចង់បានតម្លៃធូរឡានក៏ធូរដែរពុកម៉ែបងណានេះគឺធានាថាតម្លៃធូរធូរតែសំរុំពុកម៉ែបងណាតែនិយាយពីគុណភាពវិញដបេះតែម្ដងពុកម៉ែបងប្អូនអញ្ចឹងពុកម៉ែបងប្អូនចាប់អារម្មណ៍ប្រភេទឡង់កសើប្រភេទលុយស៊ីប្រភេទឡានស្លាកលេខហ្នឹងកុំភ្លេចឃ្លាំងប៊ុនសុងលក់រថយន្តនៅនគរស្ពានជ្រោយយាវ៉ារមូវព្រំអរគុណហេងហេងអស់គ្នាអរគុណ